សួស្តីលោកអ្នកនាងមានអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍បរិង្គោជាទីគោរពប្រាប់អានខ្ញុំបាទអោកសឿមសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃពុទ្ធ9កើតខែបរបត្តិឆ្នាំរកានុពស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី30ខែសីហាគឺសករាជ2017កម្មវិធីថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍អំពីសកម្មភាពបរិង្គោសេចក្តីជូនដំណឹងផ្សេងផ្សេងនាទីរៀនភាសាខ្មែរមួយថ្ងៃមួយម៉ាត់ជូនបទចម្រៀងខ្លះខ្លះពីអតីតកាលនិងបទកម្មវិធីផ្សាយដោយការអានព្រះត្រៃបិដកបាទមុននឹងជូនព័ត៌មានជាតិនិងព័ត៌មានអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិចម្បាទសូមទានលោកអ្នកស្រាប់មេត្តាកន្តេបិទូដល់ខ្ញុំបាទកាលពីម្សិលមិញថ្ងៃ8កើតខែប្របតខ្ញុំបាទអានថា7កើតដូច្នោះវារំលងសិលអស់មួយសិលទៅហើយសូមខន្តីបៃតូចាស់ហើយបាទគឺថាវាព្រិចភ្លាំងទីទៀតញាតក៏នឹងជប់ធ្វើវិជូរនេះហើយព្រោះវាចាស់បាទមិនមានរឿងអីចម្លែកទេបាទបាទលំដាប់តទៅនេះក៏សូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញចា៎នេះខ្ញុំសូមអរគុណនៅពេលនេះនេះខ្ញុំសូមជូនព័ត៌មានសំខាន់សំខាន់ប្រចាំថ្ងៃជាមុនសិនតំណាងរដ្ឋាភិបាលកម្ពុជាចាត់ទុកការរិះគន់របស់មន្ត្រី UN ថាជារឿងនយោបាយក្រុមតំណាងនេះគណៈបកប្រឆាំងនឹងដាក់សំណើទៅកាន់ក្រសួងព័ត៌មានអំពីការបិទផ្សាយវិទ្យុមួយចំនួនអ្នកភូមិមានចំនួនដីធ្លីនៅកោះកុងស្រ័យជុំមុខក្រសួងដែនដីបន្ទាប់ពីគ្មានដំណោះស្រាយទីបំផុតលោកគីមចុងអ៊ុនបានកាត់ទទួលស្គាល់ការបាញ់មីស្រីរំលងប្រទេសជប៉ុននៅបញ្ជាឲ្យធ្វើតេស្តបន្ថែមទៀតទៅលើសមុទ្រប៉ាស៊ីហ្វិករោងចក្រគីមីក្នុងទីក្រុងហ៊ូស្ទុនអាចនឹងផ្ទុះបង្ខំឲ្យអាជ្ញាធរជំនះពលរដ្ឋជាច្រើនរកកន្លែងសុវត្ថិភាពអតីតគ្រូបង្រៀនកីឡាម្នាក់ត្រូវបានតុលាការអាមេរិកកាត់ទោសដាក់ពន្ធនាគារ105ឆ្នាំពីបទបៀតបៀនកេរ្តិ៍ខ្មាសលើសិស្សកុមារី10នាក់នាងខ្ញុំសូមជូនព័ត៌មានពិសាស្ថានបេសកកម្មអចិន្ត្រៃយ៍កម្ពុជាប្រចាំអង្គការសហប្រជាជាតិនិងប្រចាំអង្គការអន្តរជាតិនៅក្នុងទីក្រុងហ្សឺណាប្រទេសស្វីសចាត់ទុកការលើកឡើងរបស់អ្នកនាំពាក្យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សពាក់ព័ន្ធទៅនឹងការវិវត្តថ្មីៗនៃសភាពការណ៍កម្ពុជានោះថាពុំបានធ្វើឡើងដោយផ្អែកលើការពិតគ្រប់ជ្រុងជ្រោយនោះទេប៉ុន្តែគឺធ្វើឡើងដោយផ្អែកលើពាក្យចចាមអារ៉ាមនិងប្រភពដែលមិនច្បាស់និងមានចរិតនយោបាយ
សេចក្តីថ្លែងការណ៍របស់តំណាងកម្ពុជាប្រចាំអង្គការសហប្រជាជាតិនេះធ្វើឡើងបន្ទាប់ពីអ្នកនាំពាក្យឧត្តមស្នងការអង្គការសហប្រជាជាតិអ្នកស្រីលីស្លូលហែលបានសម្ដែងក្តីកង្វល់អំពីការជ្រើសរើសការយ៉ាងឆាប់រហ័សនិងបន្តឆាប់រហ័សនៅបន្តពីសំណាក់រដ្ឋាភិបាលកម្ពុជាចំពោះការផ្អាកកម្មវិធីនិងអញ្ញាបានវិជុដែលចាក់ផ្សាយកម្មវិធីវិជុអាស៊ីសេរីវិជុ VOA វិជុ VOD និងកម្មវិធីនយោបាយរបស់គណៈបកប្រឆាំងការគម្រាមបិទកាសែត The Cambodia Daily និងការបណ្ដេញវិជាស្ថាន NDI ជាតិកម្ពុជាក្នុងរយៈពេល7ថ្ងៃក្នុងប្រកាសព័ត៌មានកាលពីថ្ងៃម្សិលមិញលើ Facebook ផ្លូវការរបស់ខ្លួនស្ថានបេសកកម្មចិនត្រៃកម្ពុជាអះអាងថានៅពេលនិយាយអំពីបញ្ហាសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋរួមទាំងសេរីភាពនៃការបញ្ជាមតិសេរីភាពនៃការចូលរួមនៅកតាបកិច្ចផ្សេងៗកម្ពុជាមិនស្ថិតនៅក្នុងដំណាក់កាលកុមារភាពទេពលគឺកម្ពុជាមានភាពចាស់ទុំគ្រប់គ្រាន់ក្នុងការប្រឈមដោះស្រាយដោយខ្លួនឯងដែលមិនចាំបាច់ត្រូវការព្រៀងប្រដៅគ្រប់បែបយ៉ាងនោះឡើយស្ថានបេសកកម្មចិនត្រៃកម្ពុជាបកស្រាយថាការវិវត្តថ្មីៗនៃសភាពការនៅកម្ពុជាដូចជាការបិទផ្សាយវិទ្យុក្នុងស្រុកជិត20ស្ថានីយ៍ការគម្រាមបិទកាសែត The Cambodia Daily និងការបិទអង្គការ NDI ជាដើមនោះមិនមែនជាការគម្រាមកំហែងស្ថាប័នទាំងនោះទេតែវាគឺជាការពង្រឹងអនុវត្តនិងបទបញ្ញត្តិនេះនេះស្ថានបេសកកម្មអចិន្ត្រៃយ៍កម្ពុជាបដិសេធថាវិធានការទាំងនេះមិនមានពាក់ព័ន្ធទៅនឹងការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រឆ្នាំក្រោយដោយដែលអ្នកស្រីនីសរ៉ូហែលបានលើកឡើងនោះទេកាលពីថ្ងៃទី25ខែសីហាកន្លងទៅអ្នកនាំពាក្យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សអ្នកស្រីលីស្លូហែលបានចេញប្រកាសព័ត៌មានសង្ខេបមួយដែលសម្ដែងការព្រួយបារម្ភចំពោះសភាពយ៉ាងយ៉ាប់យ៉ឺរបស់អ្នកការពារសិទ្ធិមនុស្សនិងសង្គមស៊ីវិលនៅកម្ពុជាឧត្តមស្នងការអង្គការសហប្រជាជាតិបានលើកឡើងថាសូមឲ្យកម្ពុជាធានាបានពេញលេញនៅសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយនិងសេរីភាពសារព័ត៌មាននៅមុនការបោះឆ្នោតឆ្នាំ2018ខាងមុខនេះទីនានៅដំណើរការអនុវត្តនីតិវិធីដែលត្រឹមត្រូវចំពោះរាល់ចំណាត់ការរបស់ខ្លួនដែលបានដាក់ចេញរាប់ទាំងសិទ្ធិប្តឹងឧទ្ធរណ៍និងក៏សូមឲ្យគោរពសិទ្ធិសេរីភាពនៃការជួបជុំនិងសិទ្ធិនៃការបញ្ចេញមតិផងដែរប្រធានក្រុមតំណាងរាស្ត្រគណបកប្រឆាំងកំពុងសិក្សាបញ្ហាដែលនាំឲ្យរដ្ឋាភិបាលបិទទ្វារវិទ្យាស្ថាន NDI របស់អាមេរិកនៅស្ថានីយ៍វិទ្យុមួយចំនួនដែលផ្សាយបន្តពីកម្មវិធីព័ត៌មានវិទ្យុអេស៊ីសេរី VOA VOD និងវិទ្យុកម្មវិធីរបស់គណបកប្រឆាំងរួមនឹងគម្រោងការបិទកាសែត The Cambodia Daily អ្នកតំណាងរាស្ត្រគណបកកណ្ដាលអំណាចអះអាងថាគេពុំមានការសង្ស័យចំពោះការអនុវត្តច្បាប់របស់រដ្ឋាភិបាលឡើយទោះបីជាករណីនេះមានការរិះគន់ពីស្ថាប័ននានារបស់ពិភពលោករួមទាំងអង្គការសហប្រជាជាតិក្តីអ្នកតំណាងរាស្ត្រគណបកប្រឆាំងក្នុងលិខិតទៅសួរនាំមន្ត្រីក្រសួងព័ត៌មាននៅសប្តាហ៍ក្រោយដើម្បីសួរបញ្ជាក់អំពីព័ត៌មាននានាទាក់ទងទៅនឹងការបិទវិទ្យុមួយចំនួនក្នុងស្រុកប្រធានក្រុមតំណាងរាស្ត្រគណបកប្រឆាំងលោកសុនឆៃបានមានប្រសាសន៍ប្រាប់ក្រុមអ្នកសារព័ត៌មានថាពាក់ព័ន្ធទៅនឹងការបិទវិទ្យាស្ថាន NDI ជាពិសេសគឺការបិទវិទ្យុមួយចំនួនដែលផ្សាយបន្តផ្ទាល់ពីកម្មវិធីវិទ្យុអាស៊ីសេរីសំឡេង VOA និង VOD និងវិទ្យុផ្សាយកម្មវិធីរបស់គណបកប្រឆាំងរួមនឹងគម្រោងបិទការផ្សាយរបស់កាសែត Cambodia Daily លោកសុនឆៃបញ្ជាក់ថាករណីបិទអង្គការអន្តរជាតិនិងប្រព័ន្ធផ្សព្វផ្សាយនេះពាក់ព័ន្ធទៅនឹងក្រសួងចំនួន3គឺក្រសួងការបរទេសក្រសួងព័ត៌មាននិងក្រសួងអប់រំលោកបន្តថាការចោទសួរមន្ត្រីខាងលើនេះជាធម្មតាគឺជាទួលនីតិរបស់គណៈកម្មាធិការជំនាញផ្នែកកិច្ចការបរទេសសកម្មភាពឃោសនានិងព័ត៌មានគឺគណៈកម្មាធិការទី5របស់រដ្ឋសភាដឹកនាំដោយតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាលោកឈៀងវុនកាលពីថ្ងៃទី25អង្គការសហប្រជាជាតិក៏បានប្រកាសអំពីបញ្ហានេះដែរចំណែកឯចុងក្រោយនេះទីភ្នាក់ងារព័ត៌មានអាមេរិកសម្រាប់អភិវឌ្ឍអន្តរជាតិ USAID ដែលសោកស្ដាយចំពោះការបិទទ្វារ NDI ក៏បានអំពាវនាវឲ្យកម្ពុជាផ្លាស់ប្ដូរសេចក្តីសម្រេចរបស់ខ្លួនដើម្បីឲ្យ NDI បន្តការងារនៅកម្ពុជាសម្រាប់ការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018អ្នកភូមិមានចំនួនដេលីនៅកោះកុងស្ដែងយំមុខក្រសួងដែនដីបន្ទាប់ពីគ្មានដំណោះស្រាយប្រជាពលរដ្ឋរងគ្រោះដេលីមកពីខេត្តកោះកុងជា100គ្រួសារបានជួបជុំគ្នានៅមុខក្រសួងដែនដីឬក៏រូបនីយកម្មនិងសំណងដើម្បីស្ដាប់លទ្ធផលនៃញត្តិរបស់ពួកគាត់ដែលបានដាក់ស្នើសុំឲ្យមន្ត្រីក្រសួងនេះជួយពន្យល់ក្នុងការដោះស្រាយនៅពេលខាងមុខប៉ុន្តែយ៉ាងណាក៏ដោយដល់ពេលនេះ
ពួកគេមិនទាន់ទទួលបានចម្លើយពីក្រសួងដែនដីជីវជំនាញនៅឡើយទេបើសិនជាមានប្រអីទៅវត្តបាក់នៅដែលយើងបាក់ដែលឯបានដំបាយនឹងព្រៀងក្រឹកក្រឹកក្រឹកដូចយើងនៅវាលអញ្ចឹងដែលអត់ឡែងដំបាយដំអីសុំពេលណានេះយើងប្រាប់ឲ្យអ្នកភូមិញើជុំញើអីមកបានជុំតែដល់ពេលព្រៀងដូចចាំមិញឲ្យពួកខ្ញុំអត់អីហូបបាក់មែនតើយើងមកនៅហ្នឹងឲ្យក្រសួងវាឃើញណាយើងពិបាកហ្មងបើយើងនៅចាំនៅវត្តនោះយូរយើងចង់ទៅស្រុកយើងវិញដែរគេភ្ជុំឡានពួកខ្ញុំអត់ត្រូវបាននៅផ្ទះគេកាត់គូភ្ជុំបន្ទានឡានពួកខ្ញុំមកយកបន្ទាដីបាទបានណោះដែរថ្ងៃហ្នឹងទូមកបានណោះក្រៅបានណោះក្រៅមុនថ្ងៃទៀតគេដាក់បិណ្ឌដាក់អីហើយបានបានពួកខ្ញុំនៅតែចាំឲ្យចាំចាំចាំអត់ឆ្លើយថាខែណាថ្ងៃណាឲ្យជួយដោះស្រាយសំខ្ញុំមកបានចាប់ទៅបានឆ្លើយមកមានដំណោះស្រាយពួកខ្ញុំនៅតែសង្ឃឹមអញ្ចឹងបើមិនតោះឲ្យពួកខ្ញុំក៏ខ្ញុំនៅតោះការតោះវ៉ាដែរបើខ្ញុំអ្នកបាក់បាត់បង់ដីពិតមែនខ្ញុំមិនមែនមនុស្សមកបំភ្លៃទេដូចឯអាដាមលីយ៉ុងផាត់អុកញ៉ាលីយ៉ុងផាត់ក៏និយាយនៅក្នុងប៉ុស CNC ថាអត់ឲ្យលើកឈ្មោះគាត់ប៉ុន្តែពួកខ្ញុំហ៊ានអះអាងថាឯអាដាមលីយ៉ុងផាត់ជាអ្នកយកដីពួកខ្ញុំមុនដំបូងហើយឥឡូវក៏ឲ្យទៅអ្នកផ្សេងយើងនិយាយមិនបានមែនអត់ណាទាំងបងប្អូនគិតមើលបើសិនណាជាគាត់នៅតែដោះដៃគាត់មិនសហការជាមួយអាណាធោបោះរត់ដើម្បីដោះស្រាយឲ្យយើងសួរថាអ្នកមានហើយអ្នកខោមានសិទ្ធិស្មើគ្នានៅចំពោះមុខច្បាប់ដែរអត់ខ្ញុំចង់សួរចេះខ្ញុំអត់ចង់បានទេខ្ញុំចង់បានដីបានចាស់ដាក់បានសំណងពួកខ្ញុំវិញដូចខ្ញុំខ្ញុំបាត់បង់ដល់12កណីដីតាស់ឯងកំពុងតែដេញយកហើយដីចង្ការរបស់ប្តីខ្ញុំគេឪពុកក្មេកចែកឲ្យក៏លៀងផាត់យកអស់តាំងពីឆ្នាំមុននោះមកដល់ឥឡូវក៏ផ្ទេឲ្យទៅក្រុមហ៊ុនផ្សេងពិតមែនប៉ុន្តែក៏គួរតែជួយសហការថាចេះណែណែឯងត្រូវតែជួយដោះស្រាយឲ្យគេដើម្បីកុំឲ្យគេលេចឮឈ្មោះពួកយើងទៀតអីចេះបានវាត្រូវមែនទៅនិយាយក្នុងប៉ូស CNC ថាពួកខ្ញុំមិនមែនកាត់ដីយកគាត់ឯងឡូសួរបងប្អូនទាំងអស់គ្នាណាគេយកដីពីចុងបាទញ៉ែមែនខ្ញុំម្នាក់ឯងយកពួកប្រយុទ្ធគេទៅយកដីពួកខ្ញុំហើយចឹងបានជាពួកខ្ញុំថានិយាយថាអេដំនេះយងហាត់បានគេដីនេះទៅឲ្យក្រុមហ៊ុនកោះកុងស៊ូហ្គើនិងកោះកុងព្រែនទេសិនអីអីដំលីយងផាត់មនុស្សស្រុកកំណើតនៅខេត្តខ្ញុំដែរគួរតែអីដំយល់ពីអារម្មណ៍អ្នកក្រផងគាត់មានលុយគាត់មានអំណាចក៏ប៉ុន្តែគាត់គួរតែរយយុទ្ធធរឲ្យពួកយើងផងហើយមិនបានទៅនិយាយថាបើសិនណាជាពួកយើងនឹងនិយាយពីរឿងឈ្មោះគាត់ទៀតគាត់នឹងប្តឹងតាមផ្លូវច្បាប់ពួកយើងសុំប្រាប់អ្នកកសែទៅឲ្យគេដឹងទៅថាពួកយើងទទួលខុសត្រូវនៅចំពោះមុខច្បាប់ពីព្រោះយើងដឹងតែអីដំលីយងផាត់ទេមែនទេមែនខ្ញុំពួកខ្ញុំមកនេះមកចាំច្បាស់តែលទ្ធផលប៉ុណ្្នឹងទេចាបើសិនជាលទ្ធផលនោះมันបានចេញជាផ្លូវការឬក៏มันមានអ្វីជាជាក់លាក់ឲ្យពួកយើងសង្ឃឹមជឿជាក់បានពួកយើងនឹងបន្តដំណើរទៅទៅផ្ទះសម្រាប់ខ្ញុំសាយទៀតព្រោះអីមានតែសម្រាប់ខ្ញុំសាយមួយទេពួកយើងជឿជាក់ថាលោកនឹងជួយរកដំណោះស្រាយផ្ដល់ភាពយុត្តិធម៌សម្រាប់ពួកយើងជាជនរងគ្រោះដីធ្លីទាំងពីរក្រុមហ៊ុននេះក្រុមហ៊ុនលោកហេងហុយក៏លេបត្បាក់ដីធ្លីសារចម្ការពួកយើង15គ្រួសារដែរប្តឹងតាមប្រព័ន្ធតុលាការឯករាជ្យដោយសារតែដុល្លារនិងអ្នកអុកញ៉ាមួយចំនួននៅក្នុងប្រទេសកម្ពុជាយើងនោះជាពិសេសអុកញ៉ាហេងហុយតែម្ដងចា៎អញ្ចឹងកាត់ដីឲ្យពួកយើងជាម្ចាស់ដីនោះតែងតែចាញ់ជាញឹកញាប់វាជារឿងធម្មតាទៅហើយអញ្ចឹងពួកយើងក្នុងនាមប្រជាពលរដ្ឋមួយរូបយើងទៅកន្លែងណាតែងតែមានអាជ្ញាធរវាយដំរុញច្រានគាត់ធាក់វាជារឿងធម្មតាទោះបីយ៉ាងណាក៏ដោយពួកយើងឈឺចុកចាប់ក្នុងខ្លួនយ៉ាងណាក៏ដោយក៏ពួកយើងនៅតែស៊ូឲ្យតែដល់មានជីវិតយើងស៊ូទៀនទាដៃពួកយើងត្រឡប់មកវិញបានទោះបីគេវាយគេកាប់គេសម្លាប់គេបាញ់សម្លាប់ក៏ដោយក៏ពួកយើងនៅតែបន្តដំណើរឲ្យបានជោគជ័យពួកយើងដៃពួកយើងទាំងអស់គ្នាដើម្បីបង្កបង្កើនផលសម្រាប់កូនតទៅថ្ងៃខាងមុខទៀតចា៎ទោះបីគេចោទថាពួកយើងយ៉ាងណាក៏ដោយសំខាន់បំផុតយើងចង់បានដីពួកយើងមកវិញទេសូមកុំចោទហើយកុំលៀបពណ៌ហើយកុំមកអានតែមានកម្លាំងធំប្រដាប់អាវុធធំចេះតែមកវាយមកបញ្ជាឲ្យធ្វើបាបរុញច្រានវាយដំច្រំធាក់ពួកយើងក៏ជាមនុស្សដែរជាពិសេសសូមមន្ត្រីរាជការគ្រប់ជាន់ថ្នាក់តែម្ដងខាងសន្តិសុខក្តីខាងសណ្ដាប់ធ្នាប់ក្តីខាងបីអឹមក្តីសូមកុំវាយដំពួកយើងក៏ជាមនុស្សដូចអស់លោកដែរអស់លោកធ្វើមន្ត្រីរាជការខោប្រាក់ខែរដ្ឋខោប្រាក់ខែរាជមិនគួរណាវាយដំពួកយើង
đôi sắt đôi chia mình mẹ mình đục tiền bật tay chiết dương miên cho bác ca tiền sắt mình mình ao vừa bạc rư vừa để rồi mình cam lơ bột cô na mùi lao chậm nay bộ dương chỉ trôn rong pro đấy cái đi tàu bàn ở nhà khó khăn thì cả món đi quay thợ bạc bộ dương chỉ nhận nhọt quay đặt bộ dương chân to sưng lòng đó rồi đầm mặt sài đây lưu ở bộ dương xong nghiệm một chập ở rằm bò đầm miền an toàn chỉ vinh câu đề khẳng chưa người khai quật nick bàn tay cà rốt score trong quốc ca bánh mì xì lợn dẻ trong ngày mà chôm trong nườn muối cà rốt và bọc luôn đại bàn hoa rầm lồng và tây chập bón ca bị thằng ngày ông kia mà sớm ấy cái nãy vào một đợt nom còn phối tích còn chôm trắng bài mình chia mình ca vượt tên mì xì lợn thèm tiết lời tin căng thân ông mà hà sa cố pacific ni bị dùng tam sa bò đầm miền câu đề khẳng bóng chuyên hấp nơi thằng ni dùng tạm thời nhận nghiệp bỏ đề miền của đề kháng chiếc mẹ đồng nông của đề kháng chiếc lục kim chủng ôn bán chương mở đập tối nơi cả bài sản bóng mì xin phần lòng thôn đập bí đã bởi sống đài to bởi trắng nâng xong dựa dựa thế rồi việc tì cơ đồng xe ôn nâng phát sinh táo đai cổng bóng bắn to và vật tử lục kim chủng ôn bán khánh thà các vật tế mì xin thầm mây chủng trang bóng phẩm ní cư chứ chủng hiện đồng bóng này và tạo bán dựa thế rồi bảo công tập của đề kháng chiếc nơi cơ nông bán Pacific các biệt vật ngày ông kia sắp đặt những cái khán chiếng ban bán mì xì phẳng trong luồn mùi crop trên piratini trung giang đại mì xì nút ban họ chọn cắt đại nà cá và để chập bòn thêm tiệp hồng mì xì có để khán chiếng đặt ban trong ngày chiếng pi bòn bằng pi rồi km nâng làng đào rồi dịa còng pu ate parama bằng 2 chiếng 520 km ni bình dương tạm cả áng pi chốt thiệt có để khán bồng โรงจะจำร้านสารเทศกินนี้อาเคม้าในขนมที่กระดองบูสตันบางสมัยเช่นจุ่มเล็ดบกเล็กบกล้วนนำปุจิบรอดในกระใบค้างเอาเมียนสารเพียบในสถานการณ์ผู้บารมคลายเมียนกับตุ้มนาบุญบกรลักได้ตกจมล้นบาตามประปอมสับไซขนมสกปุจิบรอดในกระใบและโรงจะขังเลือกกระดานจุ่มเล็ดตะการที่ตัวสารเพียบผ่องได้ขณะกระดองจุ่มนิ้งกบบนเด็ดมือสถานเพียบนำตามดานกาบิบวัดในสถานเพียบขนมโรงจะจับจูเฮอร์ดิทินได้บางกอจะต้องจุ่มนุ้นนังมีการหรือบัดได้บางได้โยกอายุชีวิตมนุษย์ประมวยเนี่ยในขนมรัดติดสักการปิดสัปดาห์มันนี่อาเตะครูเกลามันเนี่ยขนมรัดแคลิฟอร์เนียตะบานตะลากากัดตัวจบปนตินิเกมอร์ปรามชั่งไปบอลเบียนเบียนใกล้ขมันหรือขมิ้งในขมิ้งเซอร์สลาดับเนี่ยกาปีอมลองประมาณชั่งกันลงเตยนี่ประโยงตามสตาร์ปอร์เมจันสินหัวเนธานีบอกกันเลยขังเริ่มมีชมทาลูกรอนีลีโรมันวัยสายสมบูรณ์ชั้นน้ำกาปีทั้งไอตีปรำปีไข่ไม่ทนากันลงตื้อตระบานตระกาโรคหินทาปัจจัยมีตัวกราวบอลมือจอมมือปรำปีแปะบอลตระกาปรับรสกรรมเพียบบ่งเปลี่ยนเพลิดเพลินชิมือกบม้าห้าบตาบัญญัติทุ่งอเมริกบอลมือปรำมวยขนมจมน้ำนุบานการล่างเลยขนมปาริเวนสาระหนึ่งปรำปีการณ์ไหนกึ่งขนมเตี๋ยวบอลจุดดวงครัวแต้มดองฉันละเมอชั่วโมงโรมันบางบีบเบียนแก่ขมันเลือกเมย์ใส่ต้อยต้อยอายุจับปีประมาณใบชั่นน้ำดอลละมวยชั่นน้ำการปีจะละขายเมียกราชั่นน้ำปีปอนดับปีนังขายกัญญาชั่นน้ำปีปอนดับบุญเนื้อสลับประทับศักดิ์สาขาฮูกาขนมดอมบอลโกเดทาวน์ฮาวน์เป็นนุชฉันละเมอรูปนี้ก็บางบีบเบียนแก่ขมันเลือกเมย์ใส่เนี่ยในไอสลับประทับศักดิ์สาวันสตรีทขนมดอมบอลฮอลลีวูดการปิดจลาคายเสียห้าชั่นน้ำปีปอนมุ้ยหนึ่งคายกักดาชั่นน้ำปีปอนปีผ่องใดองค์เพียบกาปีองปีบอลระเบิดเบียดเบียนเพลเพลเลยกบมาประจำที่กระดองโลเอ็นเจลเล่บานจับดามเสือบอกแก่เลยจนสงสัยโรแมนการปิดคายกัญญาชั่นน้ำปีปอนหลบบุญบรรดาปิดเสือโรครูมันเนี่ยบานที่กาเอาอันยาทอบานดังองปีตรงเวอร์ดออัดเกะขมารบอกรูปบางเรียนรูปนี้ชั้นสำหรับปอดเดมินเชียปอดเดมินอันตรายเชียเป็นนิบันเชียนโจมดาที่บรรจับให้มีขชมินสำบัดสมเอาก้นส้มจมเรียบเรียง บาทดูในเรื่องเป็นสำหรับที่ทีกรอบประพานต่อตอนนี้จำบัดสมเฟอร์สักการะกรรมปีศกรรมเพียบเนวบริยังโกนอร์ทไรนาสหรัฐอเมริกาเชียสหกุมขมายบุยรวมคณีก่อสร้างกลุ่มขมายบาทมนุษย์จูนจากไดเรกาประจำไทยกับบาทก็สมจมเรียบเฮยจมเรียบเตี้ยทานในไทยชาวตีปีไทยเต็มตีใบแขกัญญา
Sai sai ni dương ka nang paropithi chuop chum khnie mun rodau rongie tlea mok dol keu mien pithi dol bok pithi trang spien ni trang thnal neu leu dai ti 2 ba ni sarop ruom khnie banda asan sao thnea tit mien pithi kech put sasana namaskha som sel chamran pe parat rob ba ve phot da bang skol rồi hai có nâng bằng tỏ vị thí tỏ thời tiết cứ trong spiên nâu ở spiên thì nó cắt chạy bồ trong thần nó cắt chạy bồ mà đi chế kết vị thí để bỏ dường kà bì nô nâu lần dịch ngày sáu và miễn đoàn trầy thì thảo lại bè nó đoàn trầy ruộng mà hạt cổ ruộng mà một bà công chun lên rộng cầm sáng tỏa lư bà ហើយនេះសូមមេត្តាអញ្ជើញមកជួបជុំគ្នាដើម្បីមុនរដូវរងាមកដល់នេះឲ្យបានស្គាល់មុខគ្នាជាថ្មីម្ដងទៀតហើយក៏នឹងបានអនុមោទនាក្នុងការជួយសាងសង់ស្ពានការសាងសង់ស្ពាននេះវាអស់ 6,575,700,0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 00,
ពាន់5រយទៀតបាទលោកអ្នកដែលមកហើយមានសាធិយាថ្លានឹងកិច្ចការរបស់យើងខ្ញុំក៏សូមមេត្តាជួយឲ្យបានក្រាស់ក្រែលមកដើម្បីទប់ទល់ក្នុងការចំណាយសម្រាប់បរិយាកោរបស់យើងនេះបាទនេះជាកិច្ចចាប់កសោផលបន់មួយគឺស្ពានដែលឆ្លងគឺលោកនេះអាចជាតិនេះក៏ប្រើប្រាស់បានតែជាតិក្រោយក៏នឹងប្រើប្រាស់បានតែជាតិក្រោយក៏នឹងប្រើប្រាស់បានដូចនេះនឹងមានស្ពានមានផ្លូវដើរបាទបើមានស្ពានហើយគ្មានផ្លូវក៏វាមិនកើតដែរហើយនេះបាទជាម្បាត់សម្រាប់ធ្វើផ្លូវនេះគឺចេញលុយកាក់មុនរកបាទគឺចូលក្នុងជំពាក់គេគឺជំពាក់ខ្លួនឯងជំពាក់ខ្ញុំបាទសិនចុះបាទក្នុង1500ហ្នឹងហើយបើលោកអ្នកណាមានសទ្ធាក៏ជួយមកបើលោកអ្នកមិនជួយមកទេ ផ្លូវនឹងក៏នឹងបានទៅជាផ្លូវរបស់ខ្ញុំបាទហើយមិនចាំបាទអីទេបាទនេះគ្រាន់តែនិយាយដើម្បីឲ្យលោកនេះជួយជាឧបត្ថម្ភគ្រប់គ្រងឲ្យបានមុតមមតែប៉ុណ្ណឹងបាទផ្លូវនេះសំខាន់ណាស់គឺផ្លូវកណ្ដាលដីទី2ឆ្លុះទៅផ្លូវកស៊ូឯណោះគឺយើងនឹងលេងត្រូវការបើកបរវាងហើយគឺយើងបើកផ្លូវយើងពីផ្លូវកស៊ូជីកកណ្ដូនេះទៅផ្លូវអាឌីសិនត្រាំឯណោះគឺថាកាត់ត្រង់តែម្ដង ហើយកាត់ដែលយើងជាផ្លូវឯកជនអ្នកណាប្រើប្រាស់បាទទេខ្ញុំបាទគឺដាក់ថា private property ហើយក៏នឹងដាក់ថា no hunting គឺមិនឲ្យហាមមិនឲ្យបបាញ់សត្វនៅក្នុងដីយើងឡើយបាទនេះសូមទានជ្រាបខ្ញុំបាទនឹងរៀបចំដាក់យ៉ាងនេះលោកអ្នកពេញចិត្តឬមិនពេញចិត្តលោកអ្នកចង់ធ្វើយ៉ាងម៉េចទៅទៀតក៏សាច់តែលោកអ្នកទេចុះបើខ្ញុំបាទវាអស់សុពលភាពទៅហើយបាទ បើខ្ញុំបាទនៅខ្ញុំបាទត្រូវតែធ្វើរបៀបនឹងហើយពីព្រោះថាអ្នកដែលមិននៅមិនចូលមានអារម្មណ៍ចាប់ចិត្តនៅក្នុងបរិយាកោប្រមាណឡើយគឺមើលតែកដាមើលតែអីនេះវាចាប់ដិតអារម្មណ៍ហើយក៏ប៉ុន្តែវាមិនជ្រាបជ្រះដល់អ្នកនៅផ្ទាល់ដូចជាខ្ញុំបាទខ្ញុំបាទដែលនៅផ្ទាល់នឹងវាទើសមុខទើសមាត់វាស្មុកវាស្បាយហើយនៅមិនស្ងៀមទេចេះតែធ្វើនេះធ្វើនោះពីព្រោះថារបបវា នៅនឹងមុខតែបើមិនធ្វើវាមិនកើតបានហើយនេះបានជាខ្ញុំបាទសម្រេចចិត្តធ្វើវាចេះតែខុសគូអំណងគណៈកម្មការខ្លះៗប៉ុន្តែជួនកាលការសម្រេចចិត្តនេះគឺមិនមែនសម្រេចចិត្តក្រៅផ្លូវការក្រៅពីបរិយាកោឡើយគឺអ្វីៗវាធ្លាក់នៅក្នុងបរិយាកោទាំងអស់វាមិនចាញ់ក្រៅទៅណាទេការងារខ្លះយ៉ាងអាចប្រព្រឹត្តសម្រាប់ស្រួលអ្នកបានបាទដូចជាធ្វើផ្លូវជាដើមនេះបើលោកអ្នកមិនសប្បាយចិត្ត ក៏ទុកផ្លូវនឹងឲ្យស្មៅម្ដោះទៅវារួចគ្នាហើយបាទມັນជាការមិនជាធំដុំទេហើយគល់ឈើក៏វាអស់រលីងចាយលុយកាក់ហ្នឹងក៏វា
đối chỉ chui đó con chê con trang hay là phó mà cứ việc nấu thì khi nóng tức đấy bỏ rây ở cố rồi bỏ dương vì mình tranh bởi dối nâng tất cả về nà lời mà đem đi xôn kiện chế xôn lúc nè mẹ ta chui ông thân cầm trô rồi bỏ rây ở cố rồi bỏ dương đã gặp bông đã thuê đồng nấu tầm bốc chán của cục này mà cứ ta plong mắt sớ có bàn hỡi cơ bật ta nấu tàu hiệu rinh nấu rô person county đầm bấy kì xâm ra chào hồi bạc tại phần năng tế từ ta dạng ai miền phòng master miền này hai đi tam bọn miền này lâu khả chọc đã trên đại trạng trang thuế bàn bạp một nhóm bạc ta dạng vị trọng cứ ở tầm lấy bấy bọn tí ạ bạc đi dương cỏ khởi trọng tạm vị ca hà đi hơi xôn lũ người mê ta chui ở phần thông cầm trô nó xa cùng rầy cồn bỏ dương ở phía thuế tầm nơi tầm mức cầm ở phía kiên nữ mà sai cái đây thì cả đã khơi bằng những bát ô mình tôn trọng thế và hát sống dùng việc tha cả biết ngày sống nước những bát bàn tàu cần rót vị sinh nhà tập tiệc con cháu hãy có bàn châu ru bị thi cầm nát chào vui nữa dù là bằng mười năm vận tải tới tam pháo vì số đặc tự sợ tới vượt muốn vì bài con hát bài con cả đạp pháo mà bài con những từ lực tỷ bia trong năm nay, bà mang chỉ làm từ một đến ba, mình đang chỉ được ấy thì ba, việc bài con, bài hãy có phạt từ, lỡ vợ bỏ bài con giải tay dân, bởi là để con buồn mình khác, là từ miền con pram mà được cho nó dùng bát từ tay dầm ra chết, tình con thay mấy mùi tiết, hơi nước ở kỳ cháy, mười ni nút tăng bị thông tất tăng pi, ba là quy chụp sập cột tới về ở một rối hốc cho phần bài đó là, bà càng nghe về một đôi giàn ní ta ở hiệp bạn nơi xìm nhà mạch cát mà bà ca lan về khối và ta là thuế bạn mà mình thuế vì mình tự mất mình là tục cháu chỉ tạ sĩ chỉ ấy tập kẻ ta phần năng tùy mà những sổ tiền trí hiếp chung phố để càng cá để nấu không tức thay bà rèn cô giang nam minh đô chia mì tốt để nấu xe mò rạp hùm kỳ đấng lạ khả nạ xa nạp hiếp đây chung băng rèn chúa chi chiến và thiên đề tập ấy để nấu ai xe tùy miền này nè lấy mì tốp nấu mò rạp hùm kỳ đấng hẹt cái kỳ đấng phò trầm rãnh phò là cỡ tầng na tàu rút tầm rút rồi cho nó kỳ miền chết nắng thuế kỳ miền chết nắng xâm rách chạy cá nấu lứ đầy nó lứ tà răng kỳ ta nấu lứ tà răng ấy nó bìa xa bà răng kỳ ta chăng mà dưỡng nhớ ta nấu lứ mò rạp hùm để cho rồi nấu lứ tì liền trầm bán đá thì mới đấng sàn phiệp mà đại kêu ba đèn nấu cắn cá rồi ngày nấu bà rèn khô có viết đôi chân ở đây mà để dễ chọn dễ lắm và bên trái thứ tiết cứ để khi mình nấu vì thay chăn nốt còn cả nghe chu lớn và ban một chu thấy đó bằng cô xa lương thông mà ở khi cái chọc trầm nắng kia bà chia nó kịch thả đầy dưỡng trầm nắng kia cái chọc trầm nắng tới nữa sau luôn bằng cô xa lương tới cô xa lương và bà chia xàm sập mịt tôi từng vì hai hô bình đường tới đại dưỡng sau bà mà phải mệt thiết dân đọc lớn khi chốc làm nắng khi mình chú bà chạy kia mình đần đi hỏi bàn thác này đi mà sẽ nà chỉ mốt cho mát con nâng hỏi kì chú bằng hơi ở lưới lâu tới tầm mà đòn hỏi kì dân đã bật lâu nâng ta private property mình hỏi kì chô hay là nà nô hôn tính cầm hỏi kì bỏ bàn sát mà đi chia càng nghe đà bàn thuê hỏi bàn xâm rạch đi thay vì cái có khởi trọng là thay hai bạn xong người ta chuối chia và cháy ở bàn một tòa mốc đằng bấy nâng sẽ cái lời dùm ra rồi bỏ xa con bà rây khô rồi bỏ dương mà sẽ cái lời ra rồi bỏ cái bà xong mình chọc trầm tay bà nét cái bà rào xướng rồi cả chuẩn sản áp bì bà rây khô rồi lại North Carolina xã hạ rốt America